ក្រោយស្រែកត្រាច់បាយម្ដាយធัวស្រីអូនទទួលបានជំនួយភ្លាមភ្លាមរហូតដល់តារាសម្ដែងទូម្ដាយលោកស្រីញឹមសុខាដែលគេស្គាល់ថាជាម្ដាយធัวរបស់លោកស្រីនួនសុននារីអគ្គនាយិកាក្រុមហ៊ុនស្រីអូនសម្រស់ធម្មជាតិបានទទួលនូវអំណោយជាថវិកាចំនួន2000ដុល្លារពីសប្បុរសជន2រូបផ្សេងគ្នាតាមរយៈលោកអឹមជីវ៉ាដល់ទី1គឺទទួលបានពីលោកជំទាវហុយឈូចំនួន1000ដុល្លារទាំងយប់ដើម្បីដោះស្រាយជីវភាពប្រចាំថ្ងៃនិងទី2ទទួលបានពីលោកជំទាវផលចន្ទីម៉ាក់ជីតូឧបត្ថម្ភចំនួន1000ដុល្លារគូបញ្ជាក់បានថាអំណោយទាំងនេះគឺទទួលបានក្រោយពេលដែលលោកស្រីញឹមសុខាបានទៅជួបលោកអឹមជីវ៉ានិងបានធ្វើកិច្ចសម្ភារបរិយាយពីទុកលំបាករបស់លោកស្រីដែលកំពុងជួបនូវភាពខ្វះខាតក្រោយពេលដែលលោកស្រីមានឈ្មោះជាម្ដាយធัวសេដ្ឋីនីរួចមកគឺការងារត្រូវបានកាត់បន្ថយចំណូលចូលក៏មិនដូចមុនដោយសារតែផលិតករភាពយន្តជាច្រើនដែលលោកស្រីធ្លាប់ថតឲ្យគឺមិនហ៊ានហៅលោកស្រីទៅថតទេជួបហេតុការណ៍បែបនេះគឺលោកស្រីបានសម្រេចចិត្តទៅធ្វើការលាងចានឲ្យគេបដូរយកប្រាក់កម្រៃបន្តិចបន្តួចយកមកគ្រប់គងជីវភាពធ្វើឲ្យមហាជនជាច្រើនពិតជាមានក្តីអាណិតអាសូរអ្នកមីងជាខ្លាំងដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពី Following ជំហានទី2ចុចលុបពី See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ